សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាសន្លាក់សរសៃអាស៊ីតតម្រងនោមនិងបញ្ហាលើសជាតិស្ករសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងពុកម៉ែបងប្អូនអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានហើយសម្រាប់ពុកម៉ែបងប្អូនមួយចំនួនដែលជាអតិថិជនចាស់ដែលគាត់ធ្លាប់ប្រើបានជាសះស្បើយឬក៏គាត់កំពុងតែចង់ប្រើប្រាស់ផលិតផលនេះបន្តទៀតដោយសារតែគាត់ប្រើជាយូរអញ្ចឹងណាហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងទស្សនាវីដេអូថ្មីៗដែលមិនទាន់ស្គាល់ពីផលិតផលនេះពុកម៉ែបងប្អូនអាចទស្សនាវីដេអូនេះដល់ចប់សម្រាប់ផលិតផលនេះគឺជំនាញការដោះស្រាយទាក់ទងជាមួយបញ្ហាសន្លាក់សរសៃពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាដូចជាអាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺក្រញាំដៃក្រញាំជើងកោបគៀបសរសៃរមួលក្រពើនិងជំងឺស្លាប់មួយចំហៀងខ្លួនពុកម៉ែបងប្អូនណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឡើងជាតិអាស៊ីតក៏តែងតែមានអារម្មណ៍ថាឈឺតាមក្រញោដៃក្រញោជើងក្តៅបាតដៃបាតជើងសពឹកសពុនគឺពិបាកណានៅការដើរនៅការហាងអង្គុយរបស់គាត់គឺពិបាកមែនទែនអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានពុកម៉ែបងប្អូនប្រើប្រាស់រយៈពេលខ្លីពុកម៉ែបងប្អូនទទួលបានប្រសិទ្ធភាពពុកម៉ែបងប្អូនណាហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាតម្រងនោមណានោមញឹកនោមឈឺនោមអួលនោមសានោមស្រក់ទឹកនោមពពុះទឹកនោមខាប់ទឹកនោមមានក្លិនណានោមមកទឹកនោមបែកពពុះនោមមកគឺមានអារម្មណ៍ឈឺជោគចាប់មែនទែនទៅតាមពហុនោមហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្ករគាត់ឡើងស្ករគាត់អត់មានលំនឹងណាអត់មាន balance ណាអញ្ចឹងគាត់អាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះពុកម៉ែបងប្អូននឹងទទួលបានផលហើយសម្រាប់ផលិតផលនេះដែរគឺនាំចូលដោយក្រុមហ៊ុន YSKL ផ្សំឡើងពីរុក្ខជាតិសុទ្ធ100%តែម្ដងទី1គឺ Jensen ទី2គឺក្រុងតាអាលីទី3គឺក្រែមប៉ារ៉ាតូហើយសម្រាប់ផលិតផលនេះពុកម៉ែបងប្អូនណាមកកំប៉ុងមាន60គ្រាប់យើងប្រើមួយថ្ងៃគឺ2ដងព្រឹក2គ្រាប់ល្ងាច2គ្រាប់ទៅ2ឲ្យម៉ាត់ហូបជាមួយទឹកក្តៅអ៊ុនៗបន្ទាប់ពីពុកម៉ែបងប្អូនទទួលទានអាហារ15នាទីព្រឹកម្ដងនិងល្ងាចម្ដងពុកម៉ែបងប្អូនណាសម្រាប់ព័ត៌មានបន្ថែមលម្អិតពុកម៉ែបងប្អូនអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងពុកម៉ែបងប្អូនណាសម្រាប់ទីតាំងក្រុមហ៊ុនគឺនៅភ្នំពេញហើយយើងមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងមិនថាបងប្អូននៅខេត្តនៅភ្នំពេញពុកម៉ែបងប្អូនណាយើងមានសេវាកម្មដឹកជញ្ជូនដោយគិតថ្លៃចុងក្រោយខ្ញុំបាទសូមអរគុណសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសំណាងអស់រកស៊ីទទួលទានបានគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលា។